កាមេរ៉ាហ្នឹងមកថាថតឥឡូវកូនវាក្តោបជាប់វាឲ្យថតទេធ្វើមកចឹកឥឡូវវាកាន់ទូរស័ព្ទថតដែរពេញមកគាត់ក្តោបជាប់មើលបាក់ម៉ែអីមែនតើនឹងវាញ៉ាំបានប៉ុណ្ណាប៉ុណ្ណឹងហើយតាមែនថៃសមុទ្រហ្នឹង1គីឡូដូចជាចូលប្រហែលយើង100ណា100ដុល្លារទៅប៉ុនអានមកយូរមែនវ៉ាមិនលេងដីខ្សាច់អូតកអាពួយអាកុំអាអាបងអាបងអូនអាយុតអូយសុំអត់បានបាទប៉ុណ្ណាអូយអាតកអានេះគេចិតចាក់បេតុងហើយចាក់បេតុងណាស្អាតនេះដាក់ខាងផ្លូវមិញហ៎